នេះកមុំពីក្បាលពុំមែន3ជាង3ជាង3ស្ដងចុះមុំមួយនេះសពុះពុះក្រាស់ល្អដល់កដល់កវិញបាទយកឈ្មោះឡើយឡើងពាក់គ្នាវាដល់កហើយអាយអត់ទោះមកតែមីកំមមិនទាំងកាច់ថ្មិញនេះតែចង់រកគូមីពូជមិននឹមស្អាតដូចគ្នាស្អាតគ្នាBye.